ចាស់ទស្សនិកជនជាទីមេត្រីនៅក្រៅពេលដែលមូលដ្ឋានយោធាមួយកន្លែងរបស់រុស្ស៊ីដែលស្ថិតនៅក្បែរទីក្រុងមូស្គូបានរងការវាយប្រហារពីសំណាក់យន្តហោះដ្រូនរបស់សត្រូវនោះនៅពេលនេះលោកវ្លាឌីមៀពូទីនប្រធានាធិបតីនៃប្រទេសរុស្ស៊ីបានកោះហៅក្រុមប្រឹក្សាសន្តិសុខដើម្បីជជែកពិភាក្សាពាក់ព័ន្ធទៅនឹងការរកវិធីសាស្ត្រទប់ទល់មូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីមួយកន្លែងទៀតបានរងនឹងការវាយប្រហារដោយដ្រូនរបស់សត្រូវក្រោមការវាយប្រហាររយៈពេល2ថ្ងៃជាប់គ្នាមកនេះនៅឯប្រលានយន្តហោះរុស្ស៊ីចំនួន3កន្លែងហើយការអាចមានដោយដ្រូនរបស់សត្រូវជ្រៀតចូលដោយការគេចរួចពីប្រព័ន្ធការពារតាមផ្លូវអាកាសរបស់រុស្ស៊ីនិងថែមទាំងចូលជ្រៅអាចវាយប្រហារដល់មូលដ្ឋានកងទ័ពអាកាសទៀតនោះហើយបានប្រញាប់ឲ្យមេដឹកនាំរុស្ស៊ីលោក Vladimir Putin ក៏ហៅទីប្រឹក្សាសន្តិសុខយោធារបស់ខ្លួនដើម្បីធ្វើការជជែករកវិធីទប់ទល់ការចោទប្រកាន់របស់ទីក្រុងមូស្គូបាននិយាយថាមានដ្រូនរបស់អ៊ុយក្រែនបានវាយប្រហារមូលដ្ឋានទ័ពអាកាសចំនួន3នៅខាងក្នុងទឹកដីប្រទេសរុស្ស៊ីបានធ្វើឲ្យមានចម្ងល់ដល់ក្តៅគគុកម្ដងទៀតអំពីការកើនឡើងរយៈពេល9ខែរួចមកនេះនៅក្នុងសង្គ្រាមក្នុងរយៈពេលមិនដល់មួយសប្តាហ៍ផងនោះការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនត្រូវរុស្ស៊ីនិយាយថាបានវាយប្រហារ2ដងផ្ទួនជាប់គ្នាដាក់មកលើមូលដ្ឋានទ័ពអាកាសក្នុងទឹកដីរុស្ស៊ីការវាយប្រហារមួយបានធ្វើនៅថ្ងៃច័ន្ទទី5ខែធ្នូនិងការវាយប្រហារថ្មីមួយទៀតនៅថ្ងៃទី6ខែធ្នូបើទោះបីជារូបភាពនៃការវាយប្រហារដោយដ្រូនមិនមានលក្ខណៈធំធេងក៏ដោយការវាយប្រហារនេះគឺជាការបំពានមិនធម្មតាដោយខុសពីការគិតរបស់រុស្ស៊ីមុននេះថាទឹកដីរុស្ស៊ីមហាកំពូលអំណាចគ្រឿងសភាវុធនឹងមិនអាចមានអ្នកណាបង្កការរំខានឆាឆៅបានឡើយប៉ុន្តែមូលដ្ឋានទ័ពអាកាសអ៊ីនហ្គែលនៅក្នុងតំបន់ Zarato និងមូលដ្ឋានមួយផ្សេងទៀតឈ្មោះ Diazilero ក្នុងតំបន់ Yazan ចម្ងាយច្រើនរយម៉ៃក្នុងទឹកដីរុស្ស៊ីទៅហើយនោះស្រាប់តែមានសត្រូវរបស់ខ្លួនអាចប្រើដ្រូនវាយប្រហារបង្កការខូចខាតតិចតួចដល់យន្តហោះប្រយុទ្ធថែមទៀតកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះការវាយប្រហារដោយដ្រូនកាលពីថ្ងៃច័ន្ទបានបណ្តាលឲ្យមនុស្សស្លាប់3នាក់និងរបួស6នាក់ការសងសឹកតបតទៅវិញរុស្ស៊ីបានបាញ់មីស៊ីលប្រមាណ70គ្រាប់ទៅលើបណ្តាទីក្រុងអ៊ុយក្រែនមន្ត្រីអ៊ុយក្រែនថ្លែងថាប្រមាណជាង60គ្រាប់ត្រូវបានប្រព័ន្ធការពារដែនអាកាសបាញ់ទម្លាក់ប៉ុន្តែរុស្ស៊ីបាននិយាយថាគេបានបាញ់ចំគោលដៅចំនួន17កន្លែងការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីដាក់លើក្រុងអ៊ុយក្រែននោះបានធ្វើឲ្យមនុស្សស្លាប់4នាក់និងផ្ទះសម្បែងជាច្រើនរងការខូចខាតប៉ុន្តែក្រោយមកទៀតគឺនៅថ្ងៃអង្គារមន្ត្រីរុស្ស៊ីបាននិយាយថាការវាយប្រហារថ្មីមួយទៀតដោយដ្រូនរបស់អ៊ុយក្រែនដាក់លើអាកាសយានដ្ឋានរុស្ស៊ីក្នុងក្រុងគុកនៃតំបន់ជិតព្រំដែនអ៊ុយក្រែនក្នុងទឹកដីរុស្ស៊ីមន្ត្រីរុស្ស៊ីប្រចាំតំបន់លោករ៉ូមែន Starovs បានថ្លែងថាការវាយប្រហារដោយដ្រូននៅថ្ងៃអង្គារនេះបានធ្វើឲ្យឆេះធុងស្តុកប្រេងនៅប្រលានយន្តហោះគុកប្រលានយន្តហោះគុកមានចម្ងាយប្រមាណ280គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែនការអាចមានដ្រូនរបស់សត្រូវជ្រៀតចូលដោយការគេចរួចពីប្រព័ន្ធការពារតាមផ្លូវអាកាសរបស់រុស្ស៊ីនិងថែមទាំងចូលវាយដល់មូលដ្ឋានកងទ័ពអាកាសទៀតនោះបានធ្វើឲ្យរុស្ស៊ីគឺលោក Vladimir Putin ប្រញាប់កោះហៅទីប្រឹក្សាសន្តិសុខយោធារបស់ខ្លួនដើម្បីធ្វើការជជែកពិភាក្សាជុំវិញបញ្ហាកត្តាសន្តិសុខខណៈទឹកដីរុស្ស៊ីត្រូវបានសត្រូវផ្ដល់សញ្ញានៃការហ៊ានលុកលុយជាបណ្ដើរហើយ
កាសែត The Guardian បានសរសេរថាជំនួបជាមួយក្រុមមន្ត្រីសន្តិសុខបានធ្វើនៅថ្ងៃអង្គារទី6ខែធ្នូនិងវិមានក្រំឡាំងបានថ្លែងថារុស្ស៊ីនឹងចាត់វិធានការចាំបាច់ដើម្បីទប់ទល់ការវាយប្រហាររបស់អ៊ុយក្រែនមិនមានសេចក្តីរាយការណ៍បញ្ជាក់ថាតើវិធានការចាំបាច់នោះគឺជាអ្វីនោះឡើយប្រទេសអ៊ុយក្រែនមិនបានបញ្ជាក់ឬបដិសេធលើការទទួលខុសត្រូវចំពោះការបំផ្ទុះនៅតាមប្រលានយន្តហោះទាំង3កន្លែងនោះឡើយទីភ្នាក់ងារ CNN បានដកស្រង់សម្ដីមន្ត្រីជំនួយការរបស់លោក Zelensky ដែលនិយាយហាក់ដូចជាបង្ហាញការសប្បាយចិត្តចំពោះការវាយប្រហារដាក់លើមូលដ្ឋានកងទ័ពអាកាសរុស្ស៊ីដោយលោកបានសរសេរតាមបណ្ដាញសង្គមថាប្រសិនបើអ្វីមួយត្រូវបានបាញ់ចូលទៅក្នុងដែនអាកាសរបស់ប្រទេសផ្សេងទៀតហើយនោះមិនយូរមិនឆាប់វត្ថុហោះហើរដែលគេមិនស្គាល់ឈ្មោះ UFO នឹងត្រូវសងទៅកាន់ចំណុចចាប់ផ្ដើមរបស់វានោះវិញរូបភាពបង្ហាញទីតាំងប្រលានយន្តហោះរុស្ស៊ីដែលត្រូវបានដ្រូនអ៊ុយក្រែនវាយប្រហារនោះត្រូវបានបណ្ដាញសង្គមបង្ហោះប្រងព្រឹត្តដែលកាន់តែបញ្ឆេះកំហឹងដល់រុស្ស៊ីនៃការមិនអាចថែរក្សាសន្តិសុខក្នុងប្រទេសរបស់ខ្លួនបានសំបីតែការវាយប្រហារតូចតាចសេចក្តីរាយការណ៍បានបញ្ជាក់ថាដ្រូនដែលអ៊ុយក្រែនបានប្រើប្រាស់លើការវាយប្រហារដល់ទីតាំងប្រលានយន្តហោះរបស់រុស្ស៊ីនោះគឺជាដ្រូនផលិតដោយអតីតសហភាពសូវៀតដែលអ៊ុយក្រែនបានយកមកកែច្នៃបច្ចេកវិទ្យាបន្ថែមទៀតប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយសមត្ថភាពរបស់អ៊ុយក្រែនដែលអាចប្រើដ្រូនធ្វើការវាយប្រហារលើប្រលានយន្តហោះរបស់រុស្ស៊ីនេះត្រូវបានគេនាំអារម្មណ៍មនុស្សទាំងឡាយងាកមករកក្រុមហ៊ុនផលិតអាវុធរបស់អ៊ុយក្រែនដែលមានឈ្មោះថា Okrobo Rongrom ក្រុមហ៊ុនផលិតសភាវុធរបស់រដ្ឋឈ្មោះ Okrobo Rongromបានបង្ហាញជាច្រើនដងក្នុងប្រមាណសប្តាហ៍ថ្មីៗនេះនៅកិច្ចការជិតនឹងបញ្ចប់នឹងការផលិតដ្រូនថ្មីមួយដែលអាចហោះក្នុងរយៈចម្ងាយឆ្ងាយបានកាលពីខែតុលាក្រុមហ៊ុនផលិតអាវុធអ៊ុយក្រែននោះបានបង្ហោះនៅលើ Facebook នូវរូបភាពនៃផ្នែករចនាសម្ព័ន្ធរបស់ដ្រូនទម្ងន់75គីឡូក្រាមដែលអាចហោះក្នុងចម្ងាយ1000គីឡូម៉ែត្រក្រោយមកទៀតនៅថ្ងៃទី24ខែវិច្ឆិកាក្រុមហ៊ុន Okrobo Rongrom បានផ្សាយរូបដ្រូនមួយដីតីទៀតបញ្ជាក់ថាដំណាក់កាលបន្ទាប់នៃការធ្វើតេស្តយន្តគ្មានមនុស្សបើកនិងសរសេរទៀតថាក្នុងនាមប្រធានអគ្គសេនាធិការយើងកំពុងត្រៀមខ្លួនសម្រាប់ការធ្វើតេស្តហោះហើរក្រោមសកម្មភាពនៃសង្គ្រាមអេឡិចត្រូនិកកាលពីថ្ងៃសៅរ៍ទី1ធ្នូឆ្នាំ2022ស្ត្រីនាំពាក្យ Natalie Said នៃក្រុមហ៊ុនផលិតអាវុធដ្រូនបានបញ្ជាក់ប្រាប់ទូរទស្សន៍អ៊ុយក្រែនថាដំណាក់កាលជាច្រើននៃការធ្វើតេស្តប្រកបដោយជោគជ័យត្រូវបានបញ្ចប់ហើយគិតត្រឹមថ្ងៃទី1ធ្នូឆ្នាំ2022ស្ត្រីនាំពាក្យដដែលបាននិយាយថាអនុលោមតាមការណែនាំរបស់អគ្គសេនាធិការនៃកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនយើងកំពុងឈានទៅដល់ដំណាក់កាលនៃការធ្វើតេស្តពាក់ព័ន្ធនឹង E-Warfare Jamming Environment ដែលជាទម្រង់នៃការវាយប្រហារតាមសញ្ញាប្រព័ន្ធអេឡិចត្រូនិកខណៈដែលសេចក្តីរាយការណ៍ដ្រូនរបស់អ៊ុយក្រែនហ៊ានធ្វើការវាយប្រហារចូលក្នុងទឹកដីរុស្ស៊ីនោះការសង្ស័យខ្លះបានចោទថាដោយសារតែជាការលើកទឹកចិត្តរបស់សហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចមន្ត្រីរបស់សហរដ្ឋអាមេរិកបានថ្លែងថាគេមិនបានជំរុញឲ្យអ៊ុយក្រែនធ្វើការវាយប្រហារចូលទៅទឹកដីរុស្ស៊ីនោះឡើយមន្ត្រីនាំពាក្យក្រសួងការបរទេសអាមេរិកលោក Ned Price បានថ្លែងថាគេមិនបានផ្ដល់អាវុធដល់អ៊ុយក្រែនក្នុងការវាយប្រហារទៅលើទឹកដីរុស្ស៊ីនោះឡើយយើងបានជួយអ៊ុយក្រែនក្នុងការផ្ដល់មធ្យោបាយការពារខ្លួន
ដោយដែលប្រធានាធិបតីអាមេរិកបាននិយាយរួចមកហើយថាសហរដ្ឋអាមេរិកមិនបានជំរុញឬលើកទឹកចិត្តអ៊ុយក្រែនក្នុងការវាយប្រហារលើសពីតំបន់ព្រំដែនរបស់អ៊ុយក្រែននោះឡើយប៉ុន្តែមន្ត្រីនាំពាក្យក្រសួងការបរទេសអាមេរិកបានបញ្ជាក់បន្ថែមថាអ្វីដែលសហរដ្ឋអាមេរិកបានជួយអ្វីដែលពិភពលោកបានជួយអ៊ុយក្រែនគឺជាការជួយគាំទ្រឯករាជ្យភាពរបស់អ៊ុយក្រែនលោក Anthony Blinken បានថ្លែងថាយើងមិនបានលើកទឹកចិត្តនិងមិនបានជំរុញអ៊ុយក្រែនឲ្យធ្វើការវាយប្រហារដាក់ក្នុងទឹកដីរុស្ស៊ីនោះទេលោកបានថ្លែងថាប៉ុន្តែអ្វីដែលសំខាន់នោះគឺថាតើប្រជាជនអ៊ុយក្រែនដែលរងការវាយប្រហារនោះទៅវិញទេថាតើពួកគេកំពុងរស់នៅយ៉ាងដូចម្តេចជាមួយនឹងអំពើឈ្លានពានរបស់រុស្ស៊ីជារៀងរាល់ថ្ងៃលោក Anthony Blinken បញ្ជាក់ថាការតាំងចិត្តរបស់សហរដ្ឋអាមេរិកគឺដើម្បីការប្រកាសក្នុងចិត្តថាអ៊ុយក្រែនមានកិច្ចសហការជាមួយនឹងដៃគូដទៃទៀតនៅជុំវិញពិភពលោកទាំងការផ្តល់ឧបករណ៍ជំនួយទាំងការការពារខ្លួននិងការពារសិទ្ធិសេរីភាពសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនបានឈានចូលដល់ថ្ងៃទី286ហើយគឺត្រឹមថ្ងៃអង្គារទី6ខែធ្នូឆ្នាំ2022សង្គ្រាមក្នុងប្រទេសអ៊ុយក្រែនត្រូវបានគេរំពឹងថានឹងអាចបញ្ចប់ទៅវិញតាមរយៈការចរចាដើម្បីបញ្ចប់ការបាញ់គ្នានិងឈានដល់ការរកសន្តិភាពប៉ុន្តែភាពបន្តសាហាវសងសឹកស៊ីសាច់ហត់ឈាមគ្នានៅមិនទាន់ចប់នេះត្រូវបានគេរំពឹងថានឹងមិនទាន់អាចឈានដល់ដំណាក់កាលចូលតុចរចាបានឡើយអ្នកនាំពាក្យវិមានក្រមឡាំងលោក Dmitry Peskov បាននិយាយកាលពីថ្ងៃទី6ខែធ្នូថាបើទោះបីជាគេមិនបានយល់ស្របជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken លើតម្រូវការសន្តិភាពយូរអង្វែងនៅក្នុងប្រទេសអ៊ុយក្រែនក៏ពិតមែនប៉ុន្តែបញ្ជាក់ថារុស្ស៊ីនៅតែមើលឃើញថាពេលនេះនៅមិនទាន់ជាពេលនៃឱកាសដើម្បីធ្វើការចរចាគ្នានោះឡើយលោក Dmitry Peskov បានបន្តថារុស្ស៊ីនឹងត្រូវបំពេញគោលដៅជាក់លាក់នៃប្រតិបត្តិការយោធាពិសេសរបស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែនថែមទៀតនៅមុនពេលដែលអ៊ុយក្រែនអាចចូលរួមក្នុងកិច្ចពិភាក្សាជាមួយដៃគូដែលមានសក្តានុពលគួរបញ្ជាក់ថាមួយថ្ងៃមុនសម្ដីរបស់មន្ត្រីវិមានក្រមឡាំងនេះលោក Anthony Blinken បាននិយាយនៅក្នុងបទសម្ភាសន៍មួយបញ្ជាក់ថាជំនួសនឹងបញ្ចប់ជាមួយនឹងការចរចានិងការទូតដែលស្ទើរតែចិត្តចប់ទៅហើយលោកបានសង្កត់ធ្ងន់ពីសារៈសំខាន់នៃការចង់សម្រេចបាននៃសន្តិភាពយូរអង្វែងដែលមិនមែនជាសន្តិភាពคล้ายๆហើយលោកបាននិយាយទៀតថាជំហរបច្ចុប្បន្នរបស់រុស្ស៊ីបានធ្វើឲ្យកិច្ចចរចាមិនមែនជាការចាប់ផ្ដើមនោះឡើយលោក Anthony Blinken បានប្រាប់កាសែត Wall Street Journal ថាលុះត្រាតែរុស្ស៊ីបង្ហាញថាខ្លួនចាប់អារម្មណ៍ទៅលើការទូតដ៏មានអធិនិច្ចនិងរុស្ស៊ីមិនអាចធ្វើដំណើរទៅណាបានទៀតឡើយដែលនៅពេលនោះហើយសហរដ្ឋអាមេរិកគឺជាអ្នកដំបូងគេបំផុតដែលអាចជួយរកច្រកចេញទាំងនោះបាន។